ប៉ាណាម៉ាជាប្រទេសដែលមានលក្ខណៈពិសេសគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ដូចជាប្រជិកប៉ាណាម៉ាដែលជាស្នាដៃវិស្វកម្មដ៏អស្ចារ្យនិងជាទីតាំងភូមិសាស្ត្រតែមួយគត់ដែលភ្ជាប់ទ្វីបអាមេរិកខាងជើងនិងអាមេរិកខាងត្បូងព្រមទាំងមានឆ្នេរមហាសមុទ្រពីរគឺប៉ាស៊ីហ្វិកនិងអាត្លង់ទិកជំរាបសួរតើលោកអ្នកធ្លាប់ស្រមៃចង់ឈរនៅកន្លែងតែមួយហើយអាចមើលឃើញមហាសមុទ្រពីរផ្សេងគ្នាដែរឬទេសូមស្វាគមន៍មកកាន់ប្រទេសប៉ាណាម៉ាជាប្រទេសដែលជាទីប្រជុំផ្លូវបំបែកនៃពិភពលោកដែលជាទីដែលមានភាពទំនើបនិងសម្រស់ធម្មជាតិដ៏អស្ចារ្យអ្វីដែលល្បីល្បាញជាងគេគឺប្រជិកប៉ាណាម៉ាជាស្នាដៃវិស្វកម្មមនុស្សដ៏ធំបំផុតមួយក្នុងប្រវត្តិសាស្ត្រដែលអនុញ្ញាតឲ្យកប៉ាល់ឆ្លងកាត់ពីមហាសមុទ្រអាត្លង់ទិកទៅមហាសមុទ្រប៉ាស៊ីហ្វិកបានយ៉ាងងាយស្រួលក្រៅពីនេះទីក្រុងប៉ាណាម៉ាក៏មានតំបន់បេតិកភណ្ឌពិភពលោកដូចជា Casco Viejo ដែលជាទីក្រុងចាស់ពោពេញដោយស្ថាបត្យកម្មបែបអេស្ប៉ាញនិងផ្លូវតូចៗគួរឲ្យទាក់ទាញគួរចាប់អារម្មណ៍ជាងនេះទៅទៀតរាជធានីប៉ាណាម៉ាជាទីក្រុងតែមួយគត់ក្នុងពិភពលោកដែលមានព្រៃត្រូពិកនៅក្នុងបរិវេណទីក្រុងតែម្ដងជាឋានសួគ៌សម្រាប់អ្នកចូលចិត្តមើលសត្វស្លាបចុះមកអ្នកចង់ទៅលេងកោះវិញប៉ាណាម៉ាមានកោះរាប់រយដូចជាកោះ San Blas ដែលគ្រប់គ្រងដោយជនជាតិដើម Gunayala ជាមួយនឹងឆ្នេរស្អាតៗនិងវប្បធម៌ប្លែកៗចូលទៅកាន់ភ្នំ Bukate វិញម្ដងដែលមានអាកាសធាតុត្រជាក់និងជាទីតាំងដ៏ល្បីល្បាញសម្រាប់ការដាំដុះកាហ្វេដែលមានគុណភាពខ្ពស់បំផុតក្នុងពិភពលោកប្រជាជនប៉ាណាម៉ារាក់ទាក់ណាស់វប្បធម៌របស់ពួកគេគឺជាការលាយបញ្ចូលគ្នានៃជនជាតិដើម Afro-Caribbean និងអេស្ប៉ាញដែលបង្កឲ្យមានពិធីបុណ្យនិងម្ហូបអាហារជាច្រើនបែបពីស្ថាបត្យកម្មប្រវត្តិសាស្ត្ររហូតដល់ធនធានធម្មជាតិព្រៃភ្នំនិងឆ្នេរខ្សាច់ប៉ាណាម៉ាជាគោលដៅទេសចរដែលផ្ដល់នូវបទពិសោធន៍ដ៏សម្បូរបែបបំផុតតើអ្នកត្រៀមខ្លួនហើយឬនៅសម្រាប់ការផ្សងព្រេងទៅកាន់បេះដូងនៃអាមេរិកកណ្ដាលកុំភ្លេចមកទស្សនាប៉ាណាម៉ាយើងសង្ឃឹមថាអ្នកបានស្គាល់ពីប្រទេសប៉ាណាម៉ាកាន់តែច្បាស់ហើយតាមរយៈវីដេអូនេះតើអ្នកចូលចិត្តចំណុចណាជាងគេសូមចែករំលែកអារម្មណ៍របស់អ្នកនិង comment ខាងក្រោមហើយកុំភ្លេចចុច like និង subscribe ដើម្បីទស្សនាវីដេអូទាក់ទងទៅនឹងការធ្វើដំណើរផ្សងព្រេងរបស់ពួកយើងអរគុណសម្រាប់ការទស្សនា